នេះបងប្អូនមកឲ្យអធិនធារាដើរមកថ្លឹងទំងន់បងប្អូននៅក្នុងកម្មវិធី Work ស្នាឯកគុណខ្មែរតែគាត់នឹងត្រូវប៉ះជាមួយនឹងកីឡាករសេនីហ្គាល់ក្នុងនោះដែរបងប្អូនបែកធ្លាបាត់ហើយអធិនធារាដាក់ខ្សែក្រវ៉ាត់ឲ្យកីឡាករសេនីហ្គាល់ដណ្ដើមបងប្អូននេះខណៈដែលកីឡាករសេនីហ្គាល់សាច់ណាបងប្អូនអាប់ឌុលដាឡូអីយោយសាច់ដល់កឲ្យបងប្អូនអញ្ចឹងនេះអធិនធារាថ្លឹងទំងន់រួចរាល់ហើយបងប្អូនណាត់គ្នា73គីឡូក្រាមឆ្នេះដែរបងប្អូនកុំភ្លេចរងចាំទស្សនាទាំងគ្នាការប្រកួតនេះដឹងតែក៏ក្រើកហើយបងប្អូនមានគូមិត្តភាពអន្តរជាតិជាច្រើនគូផងដែរនៅលើសង្វៀន Work ស្នាឯកអគុណខ្មែរបងប្អូនដែរការប្រកួតនឹងធ្វើឡើងនៅចិត្តបរិយអាជីពមកបងប្អូនខណ្ឌមានជ័យរាជធានីភ្នំពេញចាប់ពីម៉ោង8យប់តទៅបងប្អូននៅថ្ងៃទី4ខែឧសភាឆ្នាំ2025នេះបងប្អូនមកគៀកគ្នាគៀកគ្នាបងប្អូននេះនេះធីរ៉ាបងប្អូនហើយនៅដៃគូរបស់គាត់គៀកគ្នាតែម្ដងឥឡូវទៅថ្លឹងទងន់សិនធីរ៉ាដើរថ្លឹងទងន់ណាបងប្អូនចំចំចំដៃគូធីរ៉ាមកឈ្ងោកមើលបងប្អូនយ៉ាយ៉ាឈ្ងោកមើលចេញឈ្ងោកមើលចេញ ដៃគូគាត់ជីវេទេញ៉េ ឃើញឃើញចាំភាសាទៀតគាត់ថ្លឹងនៅនេះបើ ដៃគូគាត់នៅមុខហៅដៃគូគាត់នៅឈរមើលមក តាមធីរ៉ាអត់អត់អត់ប្រឡែងដៃហ្មងអត់តតាត់ហ្មងនេះ ឲ្យស្រ័យកស៊ូទៀតអូនហើយ ដៃគូធីរ៉ាឈរមើលគីឡូមកអត់ឲ្យតំណា គីឡូធីរ៉ាមកខំក៏បានដែរ មកឡើងទៅ73លើបានឡើងចេញ73ចុច73ចុច05 3គុត អា0 3គុត 73គុត It's okay បើវេបើវេ OK តើហើយ OK bro នេះបងប្អូនហើយធីរ៉ាដាក់ខ្សែក្រវ៉ាត់ IPCC ឲ្យកីឡាករអសេនីកាល់ដើរម្ចាស់ខ្សែក្រវ៉ាត់ Thai Fight ប៉ះជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ Thai Fight ដែរ ណារបូតទៅកីឡាករអាមេរិកអវ៉ែល អត់វិញ ហ្នឹងហើយខ power មកកាញ់បក បានតែជាតិបានឆ្នាំហើយកីឡាចាំចាំ ឆ្នាំ ឆ្នាំជាងចាំជាងនេះដើមបាននៅហ្នឹង ចាំងភ្លេចចាំងភ្លេច ឥឡូវអាហ្នឹងមិននៅក្នុងណាដែរអូថ្ងៃនេះទៅដំដាប់ហ្នឹងថ្ងៃហ្នឹង review បណ្ដាងក៏វាយមកក៏វាយ មានពេជ្រសម្បត្តិផងអីផងបាយបាយច្រើនបាទ វាយកាលហ្នឹងឈុតធំវាយច្រើនតែចង់ឲ្យសេតពូណាងតិច បាទគាត់ចូលមកកែបកទៅ ចាញ់បន្ទុកបាទ ទៅគាត់ចូល បាទ យើងធ្លាប់ឃើញតារាគាត់ review ខ្សែគាត់គាត់មាន8 9ណាខ្សែគាត់ដឹងចាប់អារម្មណ៍ជាងគេគឺខ្សែគាត់មួយនេះ ទឹកថ្នាំស្អាតប្រណិត រឿងចាំងជាងគេ នៅតោះនៅឡើងយកទៅដាក់ មិនដែរបងសាច់មិនដែរសាច់សាច់សាច់មិនដែរប៉ុណ្ណឹងបងប្អូននេះពូម៉ៅពូម៉ៅមកពីអាសេនីកាល់ហើយយោយញាក់សាច់ធ្វើធ្វើដែរបងប្អូន ញ៉ាដៃគូធឿនធីរ៉ាអូយសាច់មកហើយសាច់ ពូម៉ៅពូម៉ៅម៉ៅមកពីអាសេនីកាល់បងប្អូន ឡើងចេញលើមើលថែគីឡូគាត់ប៉ុណ្ណា អានេះឡើង